មហាជេងជឿនជាតិខ្មែរថ្កើងជ័យយោសុខោលាភូវគ្គទី54គុណតម្លៃការផ្ដើមប្រពគោរពប្រពៃណីដូនតាប្រពៃណីគឺជាទំនៀមពូជពងឬដំណវងត្រកូលមានជាហោហែការចូលចែកចៅសុំស្ដីដណ្ដឹងបញ្ចប់ពាក្យរវាងកូនស្រីនិងកូនប្រុសគឺលោកមេបាខាងកូនប្រុសជាអ្នកផ្ដើមចូលទៅរកខាងកូនស្រីមុនដោយមានការចូលទៅស៊ើបសួរតំណាក់តំណងគ្នាជាច្រើនលើកច្រើនសារមានជើងលើកទី1ជើងលើកទី2និងជើងជាគម្រប់លើកទី3។